ជម្រាបសួរអតិថិជន Mazda ជាទីគោរពថ្ងៃនេះយើងខ្ញុំសូមណែនាំជាមួយនឹង model ថ្មីរបស់រថយន្ត Mazda CX-3 គឺជាប្រភេទ full option ដែលទើបចូលមកថ្មីថ្មីនេះតែម្ដងបងប្អូនចំពោះយានកង់របស់រថយន្ត CX-3 បានបំពាក់ជាមួយនឹងយានកង់ស្ពណ៌យ៉ាងស្រស់ស្អាតផងដែរចំពោះផ្នែកខាងមុខនៃរថយន្តគឺយើងបានរំលេចជាមួយនឹងក្រមយ៉ាងស្រស់ស្អាតផងដែរចា៎ចំពោះកញ្ចក់នៃរថយន្តនេះពីមុនយើងអត់មានប្លង់ Sport ទេប៉ុន្តែឥឡូវយើងបានបំពាក់ជាមួយនឹង Option ប្លង់ Sport ផងដែរចំពោះផ្នែកខាងក្នុងនៃរថយន្តគឺយើងបានបំពាក់ជាមួយនឹង Function Head Up Display ដែលបងប្អូនអាចមើលកុំព្យូទ័រល្បឿននៅលើ Slide នេះបានផងដែរចា៎ប្រសិនជាបងប្អូនចង់អញ្ជើញមកមើលរថយន្តនេះផ្ទាល់បងប្អូនអាចអញ្ជើញមក Mazda សាខាពោធិ៍ចិនតុងបានផងដែរសូមអរគុណHGB Auto Enriching Experience